ប្រជាពលរដ្ឋជាច្រើនគ្រួសារពឹងផ្អែករកចំណូលបានពីផលសមុទ្រលើដីសហគមន៍ហើយជាក្រុមហ៊ុនមានគម្រោងចាក់ដីលុបប្រជាពលរដ្ឋជាច្រើនគ្រួសារមកពីភូមិស្វាយតងភូមិលោកភូមិប្រេចាក់និងភូមិក្រឹស្នាឃុំរស្មីស្រុកខាងលិចស្រុកកំពង់ត្រាចខេត្តកំពតតែងតែនាំគ្នាជាក្រុមជាក្រុមជិះទូកខ្លះដើរទៅកាន់សមុទ្រកន្លែងដីសហគមន៍នេសាទមួយនៅទល់មុខបង្គោលព្រំដែន314ពួកអ្នកស្រុកម្នាក់ម្នាក់សុទ្ធតែវិចបាយមកពីផ្ទះដើម្បីស្វែងរកងាវនិងអ្នកខ្លះខ្វាររកងាវនិងក្រែងកប់ក្រោមខ្សាច់សមុទ្រនិងខ្លះទៀតច្របាច់ខ្សាច់និងដៃអាចនឹងប៉ះក្រែងនិងងាវនៅក្រោមខ្សាច់ប្រជាពលរដ្ឋម្នាក់ឈ្មោះភេងយីភេទប្រុសអាយុ43ឆ្នាំនៅភូមិក្រឹស្នាឃុំរស្មីស្រុកខាងលិចនិយាយប្រាប់ឲ្យដឹងកាលពីព្រឹកថ្ងៃទី30ខែមេសាឆ្នាំ2024នេះថាប្រជាពលរដ្ឋមកពីភូមិក្នុងស្រុកកំពង់ត្រាចបានជិះទូកខ្លះដើរតាមកាត់ពីលសាច់ដែលជាដីសហគមន៍អ្នកនេសាទលោកនិងប្រជាដើម្បីរកផលសមុទ្រក្នុងនោះមានខ្យងក្រែងនិងងាវកប់ក្រោមខ្សាច់ភេងយីបាននិយាយប្រាប់តោះថាទៅតែឆ្នាំ2024នេះទេប្រជាពលរដ្ឋមករកផលសមុទ្រជាច្រើនរយនាក់ក្នុងមួយថ្ងៃមួយថ្ងៃក្នុងងាវ1គីឡូ1500រៀលនិងក្រែង1គីឡូមានតម្លៃ3000រៀលផងដែរភេងយីនិយាយប្រាប់បន្តថាពលរដ្ឋជាទូទៅបានពឹងផ្អែករកផលចំណូលបានពីសមុទ្រកន្លែងដីសហគមន៍នេះហើយថ្មីថ្មីនេះមានខាងក្រុមហ៊ុនក៏ដូចជាអាជ្ញាធរបានចុះពិនិត្យមើលដីសហគមន៍វាលខ្សាច់សមុទ្រថាមានគម្រោងចាក់ដីលុបតើឲ្យពួកគាត់ទៅរាវក្នុងទឹកជ្រៅធ្វើម្ដេចបាននិងបានផលចំណូលប្រចាំថ្ងៃទៀតប៉ុន្តែកាលពីពេលថ្មីថ្មីនេះខាងក្រុមហ៊ុនមួយក៏បានមកដល់ចិត្តដីសហគមន៍នៅមាត់សមុទ្រនោះដែរតែអាយឧត្តមអភិបាលខេត្តកំពតមិនយល់ព្រមដោយក្រុមហ៊ុនមួយគ្រាន់តែមកចង្អុលយកចង់បានដីសហគមន៍របស់អ្នកនេសាទលក់និងប្រជាដែលមានទំហំដីលាតសន្ធឹងដល់សមុទ្រចំនួន500ហិកតាឯណោះលីរលោងងាយស្រួលលាបឆាប់ចិត្តល្អចំណេញទាំងពេលវេលានិងថវិកាគ្មានសារធាតុពុលដែលប៉ះពាល់ដល់បរិស្ថាននិងសុខភាពឃើញទេទោះបីគ្មានដៃយ៉ាងណាក៏ពណ៌នៅតែជាប់ស្អាតបានយូរចាំភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានแคมเปญน้ำปอจิตสะอาดเผาจูดบานอยู่